ខ្ញុំសូមអនុញ្ញាតគោរពជម្រាបសួរពុកម៉ែបងប្អូនដែលតែងតែនិយមស្ដាប់ព័ត៌មានតាមសង្គម YouTube ថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទចាស់មួយដែរគួរឲ្យចាប់អារម្មណ៍ដែលមិនដែលធ្លាប់ឃើញចាពិតជាកម្របានឃើញណាស់មង្គលការមួយរោងនេះគឺមានទាហានជាច្រើនរូបបានមកចូលរួមវិធីហែចំនួនកំពុងតែទទួលបានការចាប់អារម្មណ៍ជាខ្លាំងមុននឹងចូលអត្ថបទក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe និងសញ្ញាកណ្ដឹងចាដើម្បីទទួលបានអត្ថបទថ្មីថ្មីបន្ថែមចាពិធីរៀបអាពាហ៍ពិពាហ៍គឺជាព្រឹត្តិការណ៍ដ៏សំខាន់បំផុតក្នុងឆាកជីវិតមនុស្សគ្រប់រូបដោយមុននឹងឈានដល់ការរៀបអាពាហ៍ពិពាហ៍យុវជនយុវតីខ្មែរតែងតែស្វែងយល់ចិត្តគ្នាទៅវិញទៅមកនិងមានគូស្នេហ៍មួយចំនួនទៀតបានតស៊ូនៅឧបសគ្គនិងដោះស្រាយបញ្ហាជាច្រើនរួមគ្នាទម្រាំតែមានថ្ងៃពិសេសនេះក្រឡេកមកមើលគូស្នេហ៍មួយគូនេះវិញដែលអ្នកទាំងពីរគឺមានមុខងារនៅក្នុងស្ថាប័នរដ្ឋដូចគ្នាបងជាទាហានអូនក៏ជាទាហានដែលនេះពិតជានិស្ស័យយ៉ាងពិតប្រាកដដែលបណ្ដាលឲ្យអ្នកទាំងពីរជួបគ្នាទន្ទឹមនឹងនេះដែរកាលពីម្សិលមិញនេះថ្ងៃទី3ចាអ្នកទាំងពីរបានកាន់ដៃគ្នាចូលរោងការហើយដែលពិតជាស័ក្តិសមឥតខ្ចោះតែម្ដងមិនថាឈុតសម្លៀកបំពាក់កំពស់កំពោរូបរាងនោះទេពិតជាស្រស់ស្អាតខ្លាំងណាស់បើយោងទៅតាមរយៈគេហទំព័រ Facebook ដែលមានឈ្មោះថាស៊ីនឿន SN បានបង្ហោះពីទិដ្ឋភាពក្នុងវិធីមង្គលការទាំងមូលនឹងបានរៀបរាប់ប្រាប់ថាបងជាទាហានអូនក៏ជាទាហានថ្ងៃទី3ខែ2ឆ្នាំ2020ប្រែកភ្នៅខេត្តកំពង់ស្ពឺចាអត្តបទកំសាន្តក៏បានបញ្ចប់ហើយពុកម៉ែបងប្អូនចាគាត់រៀបអំពីពីពីបងក៏ជាទាហានអូនក៏ជាទាហានអ្នកហើយចំនួនក៏ទាហានចាជាចុងក្រោយនេះខ្ញុំក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនដែលចូលទស្សនាហើយសូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានអត្ថបទថ្មីៗបន្ថែមជារៀងរាល់ថ្ងៃចាសូម